ខ្ញុំព្រះករុណាសូមក្រាបនមស្ការថ្វាយបង្គំ ប្រជុំ3ចំពោះគុណព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈជាទីគោរពនឹងជាទីជាថ្លាយ៉ាងក្រៃលែងនឹងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអង្គម្ចាស់គ្រូនឹងលោកគ្រូដោយសេចក្តីគោរពមួយលើសូមគោរពបងប្អូនជនរួមជាតិខ្មែរទាំងអស់នៅលើពិភពលោកនេះទេណាដោយសេចក្តីគោរពរាប់អានអំពីខ្ញុំក្នុងឱកាសថ្ងៃ6កើតខែស្រាបឆ្នាំរោងឆស័កពុទ្ធសករាជ2565 3ត្រូវនឹងថ្ងៃប្រហោះទី11ខែកក្កដាគ្រិស្តសករាជ2024ខ្ញុំព្រះករុណាខ្ញុំបានវិលត្រឡប់មកជួបបងប្អូនលោកអ្នកតាមដានសន្តព្រះធម៌សាជាថ្មីឥឡូវនេះខ្ញុំប្រកាសណាខ្ញុំបានវិលមកជួបបងប្អូនលោកអ្នកតាមដានសន្តព្រះធម៌ជាមួយនឹងការបើកបន្ទប់ហើយ ពាក្យថាសន្តព្រះធម៌មិនមែនសន្តខ្ញុំទេគឺសន្តពុទ្ធភាសិតឬយើងនិយាយបានថាមកសិក្សារៀនសូត្រពុទ្ធភាសិតខ្ញុំឧបាសក ក៏ជាអ្នកសិក្សារៀនសូត្រខ្ញុំមិនមែនជាគ្រូប្រកាសហើយប្រកាសទៀតខ្ញុំមិនមែនជាធម្មាចារ្យខ្ញុំមិនមែនជាអ្នកចេះដឹងចេះដឹងធ្វើដូចម្តេចបើធម៌ទាំងអស់នឹងសត្វធម៌ព្រះសម្មាសម្ពុទ្ធនោះបាននិយាយអំពីថាខ្ញុំគោរពខ្ញុំប្រតិបត្តិធម៌របស់ព្រះសម្មាសម្ពុទ្ធត្រូវហើយហើយពាក្យថាគោរពពាក្យថាប្រតិបត្តិហ្នឹងពាក្យថាបរិយ័តហ្នឹងបានកន្លះភាគរយឬក៏1ភាគរយតែប៉ុណ្ណោះនិយាយរួមឲ្យខ្លីបាននិយាយថា1ភាគរយអៀនខ្លួនផងបាននិយាយថាយល់បន្តិចបន្តួចណាទេណាហ្នឹងគួរនិយាយចោះព្រោះកម្លាំងនៃធម៌នេះបើកន្លះភាគរយវាច្រើនណាស់បើ1ភាគរយវាច្រើនណាស់នេះសម្រាប់ខ្ញុំឧបាសកចឹងប្រធានបទដែលត្រូវនិទានខ្ញុំបានប្រាប់ហើយធម៌ដែលខ្ញុំពោលរាប់ឆ្នាំកន្លងផុតមកគឺមិនទាន់បានធ្វើដំណើរសសីទៅដល់ធម៌ជ្រៅជ្រៅទេឥឡូវនេះធម៌នេះក៏ពោលមកដល់ណាស់តែណាថ្នាក់អាកាសានញ្ញាយតនៈខ្ញុំបានសូត្រហើយនៅក្នុងអរូបឈានធម៌ទាំងអស់ហ្នឹងខ្ញុំឧបាសកមិនដូចលោកអ្នកពោលទេលោកអ្នកពោលធម៌ទាំងឡាយធម៌ទាំងអស់ហ្នឹងលោកធ្វើខ្លួនឲ្យលោកជាអ្នកស្ងប់ខ្ញុំស្ដាប់បានហើយតែខ្ញុំឧបាសកក៏មិនមែនបកលអ្នកស្ងប់ទេតែខ្ញុំក៏មិនមែនទៅធ្វើទៅធ្វើខុសៗដែរច
ុះហេតុអីបានថារៀនធម៌នឹងមិនស្ងប់ខ្ញុំនិយាយអញ្ចេះទៅចោះអាកាសានញ្ញាយតនៈវិញ្ញាណញ្ញាយតនៈអកញ្ញញ្ញាយតនៈនេវសញ្ញានេសញ្ញាយតនៈបងប្អូនយល់ទេចង់និយាយថាអ្នកណាស្មើនឹងព្រះសម្មាសម្ពុទ្ធនោះមិនមានទេអត់មានទេអញ្ចឹងព្រះអង្គអ្នកណាស្ងប់ស្មើនឹងព្រះសម្មាសម្ពុទ្ធហើយព្រះអង្គចំណាយពេល45ឆ្នាំបានតែខ្ញុំថាវាខុសនឹងអ្នកដើរតាមផ្លូវហ្នឹងដល់អ្នកស្ងប់ខ្មែរលេងខ្វល់អ្នកណាធ្វើអីក៏ធ្វើទៅត្រង់នេះទេដែលខ្ញុំយល់ថាមិនទាន់ត្រឹមត្រូវនៅឡើយទេអស់លោកសាទស្សបរិសទាំងឡាយបើដូច្នេះប្រធានបទដែលខ្ញុំបានពោលមកហើយខ្ញុំក៏ត្រូវនិទានក្នុងពេលបន្តិចទៀតនេះដែលថាធម៌នេះបកលអ្នកដែលបានសិក្សាស្ងប់ខ្លួនឯងហើយចុះបណ្ដឹងថាស្ងប់អ្នកណាគេដែលត្រូវធ្វើឲ្យស្ងប់ជាងបកលឧទាហរណ៍ថាបកលជាអ្នកសិក្សារៀនសូត្រហ្នឹងហើយបកលហ្នឹងគឺជាបកលប្រជាជនសាមញ្ញលោកថាលោកស្ងប់ចុះបាប្រគុណម្ចាស់លោកអ្នកសិក្សារៀនសូត្រដឹងថាវាស្ងប់ដែរចុះហេតុអីក៏មិនអប់រំធ្វើឲ្យមេដែលដឹកនាំហ្នឹងបាននៅធនហ្នឹងដល់ស្ងប់ផងពេលដែលស្ងប់ហើយបកលហ្នឹងណាអ្នកដឹកនាំហ្នឹងបងប្អូនដឹងដែរវាធ្វើឲ្យមនុស្សទាំងនគរក៏ស្ងប់ដែរចុះបាមេមិនស្ងប់ចុះបើស្ដាច់មិនដឹងចុះបើប្រគុណម្ចាស់ក៏អត់ប្រាប់អ្នកណាខ្លាយទៅជាអ្នកស្ងប់អ្នកដែលថាស្ងប់ហ្នឹងណាក៏នៅក្នុងទុកហ្នឹងដែរទេពីរស់ណាបងប្អូនចុះហេតុអីក៏យើងរកធម៌មិនឃើញយ៉ាងហ្នឹងអញ្ចឹងខ្ញុំប្រកាសណាខ្ញុំវិលមកវិញនិទានប្រាប់ពោលយើងទាំងអស់គ្នាស្ដាប់ទាំងអស់គ្នាទៅអញ្ចឹងថ្ងៃនេះខ្ញុំសូត្រទៅដល់អកុសលវិបាកអកុសលវិបាក7ដួងមានន័យដូចម្ដេចហើយស្រួលណាស់បងប្អូនមិនលំបាកទេអញ្ចឹងដើម្បីមកដល់ធរទាំងអស់នឹងបានបើតតែកាត់អា7នឹងសិនកាត់ផ្ដាច់អា7នឹងសិនតើដូចម្ដេចឧបេខាសហកតੰចក្ខុវិញ្ញាណនឹងអសង្ខារកੰអកុសលវិបាកអកុសលវិបាកចិត្តតੰអកុសលវិបាកចិត្តកាត់ឡើងព្រមដោយឧបេខាវេទនាអាស្រ័យចក្កោប្រសាទឃើញរូបដែលមិនល្អមិនមានការបបួលដឹកនាំបងប្អូនឃើញទេយើងវានៅតែកកន្លែងហ្នឹងមិនមានការបបួលដឹកនាំមានចេតសិកណាស់តែណាស់តែ7ទេផាសោវេទនាសញ្ញាចេតនាឯកកតាជីវតន្ត្រីមនសការោចាំណាស់តែណាស់ចាំអា10អា13ហ្នឹងប៉ុន្តែ13នេះគឺអត់យកទាំងអស់ទេដក6ចេញនៅសល់តែ7ទេ1ម្ដងទៀតណាទេឲ្យកាន់តែច្បាស់ឧបេខាសហកតੰចក្ខុវិញ្ញាណហ្នឹងអសង្ខារកੰអកុសលវិបាកੰអកុសលវិបាកចក្ខុវិញ្ញាណកើតឡើងព្រមដោយឧបេខាវេទនាអាស្រ័យចក្ខុប្រសាទឃើញរូបដែលមិនល្អមិនមានការបបួលដឹកនាំចុះហេតុអីបានឃើញរូបមិនល្អពីព្រោះយើងវាមិនដឹងធោះចុះរូបនោះរូបអីវាគ្រាន់តែជាធាតុច
ែដល់ពេលយើងឃើញរូបវាមិនល្អមានដឹងធាតុទេណាឃើញសោះឃើញខ្មៅប៉ុន្តែសោះខ្មៅនឹងវាគ្រាន់តែជាធាតុទេទី1ចេតសិក7អុពេខាសហកតាំងសោតវិញ្ញាណនឹងអសង្ខារកាំងអកុសលវិបាកាំងអកុសលវិបាកសោតវិញ្ញាណកើតឡើងព្រមដោយអុពេខាវេទនាអាស្រ័យសោតប្រសាទឬសំឡេងដែលមិនល្អមិនមានការបបួលដឹកនាំអស់លោកសាទស័ពអរោះទាំងឡាយចេតសិក7ទៀតភាសាវេទនាសញ្ញាចេតនាអេកកតាជីវតន្ត្រីមនសការោឬសំឡេងដែលមិនល្អចុះសំឡេងនឹងគឺជាសំឡេងអ្វីកាលណាយើងបុតិជនកាលណាឮសំឡេងហើយតែងគិតយើងអត់បានដឹងថាសំឡេងនេះគឺវានឹងសូន្យទៅគឺអត់ដឹងទេយកមកគួយយកមកគិតទៅក្នុងអារម្មណ៍រីឯលោកអ្នកអរិយបុគ្គលសំឡេងគឺសំឡេងទៅទេក៏វាសូន្យទៅអស់លោកសាទស័ពអរោះទាំងឡាយទី3អុពេខាសហកតាំងខានវិញ្ញាណังអសង្ខារកាំងអកុសលវិបាកាំងអកុសលវិបាកខានវិញ្ញាណកើតឡើងព្រមដោយអុពេខាវេទនាអាស្រ័យខានប្រសាទឡើងនៅក្លិនមិនល្អមិនមានការបបួលដឹកនាំមានចេតសិក7ដដែលទៀតអញ្ញសមាណាចេតសិកណាតែណាពោលគឺយកតែត្រឹម7ដដែលផាសាវេទនាសញ្ញាចេតនាអេកកតាជីវតន្ត្រីមនសការោចឹងដើម្បីនឹងដកកណ្ដាលនឹងបានវាតលតែយើងសិក្សាវាតលតែយើងចុះឲ្យជ្រៅដឹងនៅរបស់ទាំងអស់ហ្នឹងក្រណីជាធាតទាំងអស់កុំណេបនិតកុំជាប់នៅក្នុងអារម្មណ៍អីព្រះអរិយបុគ្គលទាំងឡាយលោកអត់ជាប់ទេ4អុពេខាសហកតាំងជីវហាវិញ្ញាណังអសង្ខារកាំងអកុសលវិបាកាំងអកុសលវិបាកជីវហាវិញ្ញាណកើតឡើងព្រមដោយអុពេខាវេទនាអាស្រ័យជីវហាប្រសាទដឹងនៅរស់ដែលមិនល្អមិនមានការបបួលដឹកនាំខ្លាំងណាស់ណាតែណាខ្លាំងណាស់ចឹងបានសក្តីថាចេតសិក7ទៀតដល់ទី4ហ្នឹងណាតែណានៅចេតសិក7ផាសោវេទនាសញ្ញាចេតនាអេកកតាជីវតន្ត្រីមនសការោហើយធោថ្នាក់ហ្នឹងណាតែណាធោសម្រាប់សន្តិភាពធោសម្រាប់ស្ងប់បើកាលណាយើងមិនលះទេមិនមានទេសន្តិភាពដូចគ្នានៅសង្គមពិភពលោកពលគឺខ្មែរ5ទុក្ខសហកតកាយវិញ្ញាណังអសង្ខារកាំងអកុសលវិបាកាំងអកុសលវិបាកកាយវិញ្ញាណកើតឡើងព្រមដោយកាយសម្ផស្សយ៉ាងណាតើណាប៉ះនៅសម្ផស្សដែលមិនល្អមិនមានការបបួលដឹកនាំចេតសិក7ទៀតផស្សោវេទនាសញ្ញាចេតនាអេកកតាជីវតន្ត្រីមនសការោធម្មតាចឹងហើយទៅបងប្អូនឃើញទេខំស្អិតស្អាងរាងកាយដើម្បីឲ្យគេសរសើរថាអូអស្ចារ្យក៏ប៉ុន្តែអត់បានដឹងថាវាគ្រាន់តែជាធាតុទេអស់លោកសាទស័ពអរោះទាំងឡាយចឹងណាតែណាចឹងទី5ដល់ទី6អុពេខាសហកតាំងសម្បតិឆានៈចិត្តនឹងអសង្ខារកាំងអកុសលវិបាកាំងអកុសលវិបាកគេចាត់
កើតឡើងព្រមដោយសម្បតិឆានេះបានន័យថារាវរកអារម្មណ៍ក្នុងទ្វារទាំង5ដែលមិនល្អមិនមានការបបួលដឹកនាំអស់លោកសាស្ត្រសាស្ត្ររស់ទាំងឡាយមើលមេនៅលើពិភពលោកពោលគឺខ្មែរប្រឹងប្រែងស្វែងរកអារម្មណ៍ចោតប្រកាន់អ្នកដតីចាប់ចងអ្នកដតីមានធរនឹងឯណារកតែប្រសងមួយអង្គប្រាប់ពន្យល់ប្រាប់មិនបានទេបុកគលអ្នកធ្វើទង្វើទុច្ចរិតក៏ធ្វើតែទុច្ចរិតទៅអ្នករងកម្មក៏រងកម្មទៅព្រោះតែមិនដឹងធរនឹងហើយចឹងខ្ញុំប្រកាសណាខ្ញុំសូមអង្វរសូមអង្វរយ៉ាងម៉េចសូមអង្វរថាព្រះគុណម្ចាស់ព្រះអង្គចិញ្ចឹមជីវិតិនត្រីប្រព្រឹត្តទៅបានក៏ដោយសារបច្ច័យទាំងឡាយ4អំពីបរិស័ទដែលព្រះសម្មាសម្ពុទ្ធទ្រង់បញ្ញត្តិអញ្ចឹងអាហារទាំងអស់នោះគឺជាអាហាររបស់ព្រះសម្មាសម្ពុទ្ធសុទ្ធចុះដល់ពេលប្រគុណម្ចាស់អត់បានធ្វើអញ្ចឹងបានន័យថាប្រគុណម្ចាស់អាចនិយាយបានថាក្បត់ត្រង់អាហារដែលព្រះអង្គទ្រង់បញ្ញត្តិនៅធម៌របស់ព្រះដ៏មានប្រភពនោះប្រគុណម្ចាស់អង្គណាដែលបានបំពេញធ្វើវត្តប្រតិបត្តិល្អហើយមេត្តាព្រះអង្គញញឹមដាក់ខ្ញុំកណាទៅខ្ញុំកណាលើកនេះគឺត្រង់តែព្រះគុណម្ចាស់ដែលមិនបានបំពេញតួនាទីតែប៉ុណ្ណោះ7ឧបេខាសហកតੰសន្តិរណចតੰអសង្ខរកੰអកុសលវិបាកੰអកុសលវិបាកសន្តិរណចិត្តកើតឡើងព្រមដោយឧបេខាវេទនាអាស្រ័យហតយៈរេរោគអារម្មណ៍ក្នុងទ្វារទាំង6និងក្រៅទ្វារទាំង6នេះទេណាមិនជាទីពេញចិត្តអស់លោកសាទស័ពអរោះទាំងឡាយអញ្ចឹងទី1ទី6និងទី7នេះសព្វចិត្តសាធរណៈហ្នឹងគឺ7ដូចគ្នាប៉ុន្តែថែម3ថែមវិតកវិចារអធិមោខៈអញ្ចឹងណាទេណាអញ្ចឹងវា10ចេតសិកដែលនៅក្នុងហ្នឹងអស់លោកសាទស័ពអរោះទាំងឡាយធរធ្នាក់ហ្នឹងគឺជាធរនាំសัตว์ឲ្យបាននៅសេចក្តីសុខខ្ញុំឧបាសកសូត្រប៉ុណ្ណឹងប្រាប់ប៉ុណ្ណឹងបញ្យលប៉ុណ្ណឹងសូមធ្វើការផ្ញើសារនេះទៅកាន់វត្ត5300វត្តសូមធ្វើការផ្ញើសារនេះទៅកាន់ព្រះគុណម្ចាស់70000អង្គមេតាព្រះអង្គអាណិតសង្គមរបស់ព្រះគុណម្ចាស់ផងទៅឬក៏ជាតិរបស់ព្រះគុណម្ចាស់ផងទៅឬក៏ថាបរិស័ទរបស់ព្រះគុណម្ចាស់ផងទៅគូសំដែងគូប្រាប់ដើម្បីធ្វើដំណើរទៅកាន់សេចក្តីសុខតែប៉ុណ្ណោះអស់លោកសាទស័ពបរិស័ទទាំងឡាយធ្វើដូចម្ដេចបើមួយចំនួនទៅមួយចំនួនខ្មែរអត់ចប់វិបត្តិសោះយ៉ាងហ្នឹងណាហើយចុះប៉ុណ្ណឹងបានហើយការសោតអកុសលវិបាកចិត្តណាទេណា7ដួងប៉ុណ្ណឹងបងប្អូនចាំណាពី1ដល់5មានត្រឹមតែ77ទេដល់ទី6ទី7មានចេតសិក10ចឹងណាទេណាមានចេតសិក10ចឹងខុសគ្នាត្រង់ថាសម្បតិឆានេះរាវរកអារម្មណ៍សន្តិរណៈពិចារណាក្នុងអារម្មណ៍តែប៉ុណ្ណឹងបានហើយស្រួលចាំណាបងប្អូនមិនរំបាទេចឹងប្រធានបတ်ដែលត្រូវនិទានអង្គព្រះជាម្ចាស់លោកតាថាបកលពាក្យថាបកល
មានទាំងស្ដេចពាក្យថាបកលមានទាំងមេអ្នកដឹកនាំពាក្យថាបកលមានទាំងបណ្ឌិតពាក្យថាបកលមានទាំងសង្ឃពាក្យថាបកលមានទាំងរាជខ្មែរទូទៅទាំងអស់បកលព្រោះប្រព្រឹត្តបន្លងអាកាសាណញ្ញាយតនៈសពគ្រប់បានចូលណាស់ទេណាចូលកាន់វិញ្ញាណញ្ញាយតនៈដោយពិចារណាថាវិញ្ញាណមិនមានទីបំផុតអាកាសមិនមានទីបំផុតវាតលតែឆ្លងកាត់អាកាសាណញ្ញាយតនៈអាកាសមិនមានទីបំផុតឆ្លងកាត់អានឹងហើយទៅចូលកាន់ណាទេណាវិញ្ញាណញ្ញាយតនៈពិចារណាថាវិញ្ញាណមិនមានទីបំផុតដល់ពេលដែលយើងដឹងថាវិញ្ញាណអាកាសមិនមានទីបំផុតវិញ្ញាណមិនមានទីបំផុតអស់លោកសាទស័ពអរោះទាំងឡាយខ្ញុំឧបាសកមិនមែនជាបកលបានឆ្លងខាត់កាត់ធននោះទេខ្ញុំគ្រាន់តែរៀនបរិយ័តតែប៉ុណ្ណោះការធ្វើបដិបត្តិក៏ធ្វើដែរមិនមែនមិនធ្វើទេតែខ្ញុំមិនទាន់បានផលនោះណឡើយទេខ្ញុំឧបាសកចាំបាច់អួតអាងធ្វើអីចាំបាច់សរសើរខ្លួនឯងធ្វើអីវាមានប្រយោជន៍អីបើខ្លួនមិនបាននោះក្រន់ប្រាប់ថាការសិក្សានេះធ្វើឲ្យចិត្តនេះតោតន់យ៉ាងណាគឺខ្លួនឯងគឺដឹងតែប៉ុណ្ណោះចុះដល់ពេលចិត្តវាតោតន់យ៉ាងហ្នឹងដឹងយ៉ាងហ្នឹងខ្ញុំឧបាសកត្រូវតែប្រាប់អ្នកដតីឲ្យធ្វើចិត្តយ៉ាងហ្នឹងពោលគឺមានស្ដេចខ្មែរឬក៏មេខ្មែរឲ្យចិត្តវាតោតន់យ៉ាងហ្នឹងកុំឲ្យប្រើទង្វើខូខូអស់លោកសាធុសាបរោះទាំងឡាយខ្ញុំឧបាសកលើកមកបប៉ុណ្ណឹងនិទានមកបប៉ុណ្ណឹងប្រាប់ប៉ុណ្ណឹងឲ្យបងប្អូនដើរតាមផ្លូវហ្នឹងដើម្បីសន្តោសដើម្បីឲ្យនៅអភ័យយើងបាននៅសក្តិសុខហើយ1 2បកលប្រព្រឹត្តកន្លងវិញ្ញាណអញ្ញាយតនៈសពគ្រប់កចូលកាន់អកិញ្ចញ្ញាយតនៈណាស់ទេណាពោលគឺពិចារណាថាអ្វីតិចតួចពោលគឺមិនមានទេវាអត់មានវាសូន្យវាសូន្យវាស្អាតវាល្អអញ្ចឹងដំណាក់កាលឆ្លងទី1អាកាសាណញ្ញាយតនៈទី2ឆ្លងទៅដល់វិញ្ញាណញ្ញាយតនៈ3ចូលទៅដល់អកិញ្ចញ្ញាយតនៈពិចារណាថាអ្វីតិចតួចគឺវាអត់មានទេចុះដើម្បីវាអត់មានវាតល់តែបកលនឹងស្គាល់អំពីធាតុវាក្រិនតែជាធាតុមានអីមនុស្សនឹងតិចតួចទៀតហើយបងប្អូនសាកគិតអញ្ចឹងចុះដល់ពេលវាអត់ជាប់ចម្ពាក់តិចតួចហើយសេចក្តីសុខនោះយ៉ាងណាខ្លះអស់លោកសាទស័ពបរោះទាំងឡាយធោវាតល់តែយើងចុះយ៉ាងហ្នឹងហើយអ្នកណាអ្នកចុះធោនឹងឲ្យខ្លាំងជាងគេពោលគឺស្ដេចបើប្រទេសនោះមានស្ដេចបើប្រទេសនោះមានព្រះរាជាបើប្រទេសនោះមានអ្នកមេដែលដឹកនាំត្រូវតែមេនឹងដឹងជាងគេបើប្រទេសនោះមានសង្ឃសង្ឃនោះត្រូវតែដឹងជាងគេប្រាប់បរិស័ទឲ្យប្រព្រឹត្តធ្វើទង្វើត្រឹមត្រូវ អស់លោកសាធុសាបរោះទាំងឡាយខ្ញុំព្រះករណាខ្ញុំដែលលើកបទធម៌ប៉ុណ្ណឹងយកមកឲ្យបងប្អូនលោកអ្នកដើរតាមកន្លងព្រះពុទ្ធសាសនានឹង ហើយសំតោទៀតពាក្យថាសាសនានឹងទៀតខ្ញុំប្រាប់ច្រើនសាហើយយើងគួររៀនទាំងអស់គ្នាទៅកត់មកក
ាលណាយើងពោលថាសាសនាកុំភ្លេចឲ្យសោះថាសាសនារបស់ព្រះសមណគោតមគឺជាសាសនាសិក្សារៀនសូត្រ The more you listen the more you know the more you learn the more you understand the more you study the more you have your own right view the more you practice the more you get your own benefit and also if you do not listen do not learn do not study do not practice and you wish you want to be peaceful how can you get your own peaceful បងប្អូនជនរួមជាតិទាំងឡាយដូចជាឆាកកំ្លែងណាស់ទេដឹងចឹងទី1ទី2ទី3ខ្ញុំប្រាប់ម្ដងទៀតថាអាការសានញ្ញាយតនៈខ្ញុំរៀនតែទ្រឹស្ដីទេខ្ញុំប្រតិបត្តិក៏ប៉ុតហើយតែខ្ញុំអត់ទាន់បានចូលទៅដល់ទេវិញ្ញាណញ្ញាយតនៈខ្ញុំរៀនតែទ្រឹស្ដីទេខ្ញុំទាន់មិនទាន់ចូលទៅដល់ទេអកញ្ញាយតនៈខ្ញុំបានតែរៀនទេខ្ញុំមិនទាន់បានចូលទៅដល់ទេអញ្ចឹងទី4បានន័យថានេវៈសញ្ញានេសញ្ញាយតនៈឈានខ្ញុំគ្រាន់តែបានសិក្សាទេខ្ញុំមិនទាន់បានចូលទៅដល់ទេគ្រាន់តែដឹងថាធម៌នេះប៉ុណ្ណឹងវាធ្វើឲ្យយើងបាននៅសេចក្តីស្ងាត់ស្ងាត់ត្រង់ថាយើងអត់ធ្វើអំពើខុសខូទៅកាន់អ្នកដទៃយើងសន្តោសយើងប្រណីយើងមិនបានគិតឲ្យអ្នកដតីឈឺចុកពើដេសាខ្លួនយើងទេចុះដោយខ្ញុំពោលថាប្រគុណម្ចាស់ព្រះអង្គទទួលនៅទេយទានអំពីទេយុទេយកាឲ្យទទួលមែនឬអញ្ចឹងប្រគុណម្ចាស់ត្រូវមានទូនាទីបំពេញកាតព្វកិច្ចនឹងឲ្យច្រើនជាងគេ3បុគ្គលព្រោះប្រព្រឹត្តកន្លងនៅនេវៈសញ្ញានេសញ្ញាយតនៈយ៉ាងណែតណាហើយក៏ចូលទៅកាន់សញ្ញាវេទយតនិរោធអស់លោកសាទស័ពអរោះទាំងឡាយពោលគឺសັບគ្រប់ហើយបានទៅដល់ណែតណាកម្រិតធរដល់ខ្ពង់ខ្ពស់នោះគឺប្រសាក្រៃរកអ្វីប្រៀបផ្ទឹមប្របានឡើយយ៉ាងណែតណាគឺបានឃើញអាចនិយាយបានថាណាស់តែណាឃើញធေါ်ក៏កាន់តែច្រើនដឹងធေါ်ក៏កាន់តែច្រើនដូចយ៉ាងដល់ក្នុងណាស់តែណាព្រះជាម្ចាស់ដែលលោកបានត្រាស់សម្ដែងទុកសម្រាប់ឲ្យយើងទាំងអស់គ្នានោះដូចយ៉ាងលោកភិតថេដែលលោកធ្វើវត្តប្រតិបត្តិគោរពរហូតទៅដល់អាចថានឹងបាននៅពោលគឺអភិញ្ញាណាទេណាមានអធិវិធិមានតបសោតមានចេតោបរិយញ្ញាណមានចុតោបបាតញ្ញាណមានតបចខមានអាសវៈកញ្ញាណលោកដឹងណាទេណាដល់ពេលលោកដឹងយ៉ាងហ្នឹងបងប្អូនឃើញលោកអ្នកព្រះអរិយបុគ្គលទាំងឡាយមានដែលឲ្យអ្នកដតីធ្វើទុកដោយសារអ្នកណាម្នាក់បានទុកដោយសារលោកទេពីព្រោះកម្រិតធននឹងចឹងយើងទាំងអស់គ្នានឹងបើទោះបីតែយើងធ្វើមិនបានក៏ដោយចោះក៏គួរក៏បីយើងចម្រើនធននឹងទៅសេចក្តីល្អសេចក្តីស្ងប់
កាលណាខ្លួនឯងមានហើយក៏ធ្វើសេចក្តីស្ងប់ឲ្យអ្នកដទៃបានដែរអស់លោកសាទសប្បុរសទាំងឡាយអញ្ចឹងបកលចម្រើនដូចជាចម្រើនបថវីកសិនចម្រើនអបោកសិនចម្រើនទេជោកសិនចម្រើនវាយោកសិនចម្រើនចឹងណាតែណាពោលគឺចម្រើននិលៈកសិនចម្រើនបៃតកសិនចម្រើនលោហិតកសិនមានឈាមមានពោផ្សេងផ្សេងចម្រើនឧទាកតសិនចឹងណាតែណាចឹងចម្រើនអាកាអាកាសកសិនចម្រើនវិញ្ញាណកសិនចម្រើនអសបសញ្ញាចម្រើនមនោមរណកសិនឬកសញ្ញាចម្រើនមរណសញ្ញាចម្រើនពោលគឺឲ្យបានច្រើនរហូតទៅដល់បដិគោលសញ្ញាកាលណាចម្រើនសពគ្រប់ហើយបកកលនឹងនឿយណាយចុះដូចមួយដេចដែលថានឿយណាយនឿយណាយត្រង់អំពើទុច្ចរិតមិនចង់ឃើញមិនចង់ឮមិនចង់ជួបកន្លែងនេះខ្ញុំចេញបន្តិចបងប្អូនមនរភិក្ខុទាំងឡាយអរិយសាវកក្នុងសាសនានេះជាអ្នកមានហេរិពោលគឺខ្មាស់អំពើទុច្ចរិតមានកាយទុច្ចរិតវិច័យទុច្ចរិតមនោទុច្ចរិតជាអ្នកមានហេរិពោលគឺស្អប់ខ្ពើមនៅអំពើអកុសលដល់លះមុខមនរភិក្ខុទាំងឡាយនេះគឺជាកម្លាំងហេរិមនរភិក្ខុទាំងឡាយចុះកម្លាំងអតបៈថាដូចម្ដេចមនរភិក្ខុទាំងឡាយអរិយសាវកក្នុងសាសនានេះគឺជាអ្នកមានសក្តិតក់ស្លុតចំពោះកាយអតុចរិតវិច័យទុចរិតមនោទុចរិតជាអ្នកមានអតបៈពើមស្អប់នៅអំពើដល់លះមុខទាំងឡាយមនរភិក្ខុទាំងឡាយនេះគឺជាកម្លាំងអតបៈអស់លោកសាទសប្បុរសទាំងឡាយវាតល់តែចម្រើនយ៉ាងហ្នឹងទៅនឿយណាយចុះបើយើងចម្រើនតែអកុសលចម្រើនតែលៀបសការៈធ្វើដូចមរិចឲ្យវាថយនៅទៅវើនឹងទៅបានខ្ញុំឧបាសកបដូរមិនបានបដូរមិនបានទេងាក់មិនបានទេគឺឃើញច្បាស់ថាបើសិនជាយើងទាំងអស់គ្នានៅតែគ្មានធម៌ទាំងឡាយនេះទេយើងពិតជាកិច្ចមិនផុតទេកងនៃសេចក្តីទុករបស់ខ្មែរនោះដូច្នេះអស់លោកសាទសប្បុរសទាំងឡាយខ្ញុំឧបាសកលើកឬនិទានធម៌មកប៉ុណ្ណឹងធម៌ទាំងអស់ដែលខ្ញុំលើកមកហ្នឹងខ្ញុំមិនទាន់បានធ្វើបានទេខ្ញុំធ្វើមិនបានទេខ្ញុំដឹងត្រឹមបានខ្ញុំដឹងប៉ុណ្ណឹងធ្វើឲ្យខ្ញុំមានចិត្តមេត្តាប៉ុណ្ណឹងខ្ញុំចង់ឲ្យមនុស្សអ្នកធ្វើទង្វើខុសខូរៀនធម៌ហ្នឹងទោះបីមិនបានក៏មានចិត្តសន្តោសត្រាប្រណីដល់អ្នកទាំងឡាយដែរតើបខ្ញុំពោលព្រះធម៌ហ្នឹងរៀងរាល់ពេលរៀងរាល់វេលាណាតែណាព្រោះខ្ញុំដឹងដោយខ្លួនឯងថាចង់ឲ្យអ្នកទាំងឡាយបាននៅសុខតើបមានករណាមុទិតាឧបេខាណាតែណាមានមេត្តាករណាមុទិតាឧបេខាជាប្រចាំនៅក្នុងសន្តានដោយយល់ទៅតាមកាលពេលវេលាមានកំណត់កាយវន្តនេះពុទ្ធាំងវន្តាមិធម្មាំងវន្តាមិ
សង្ឃាំងវន្ទាមិខ្ញុំឧបាសកនឹងវិលត្រឡប់មកជួបលោកអ្នកមានបំណងប៉ងប្រាថ្នាចង់ចូលសិក្សារៀនសូត្រពេលដែលខ្ញុំបើកបន្ទប់រៀងរាល់ថ្ងៃបងបងប្អូនសូមនមស្ការថ្វាយបង្គំលាជម្រាបលាបងប្អូនត្រឹមប៉ុណ្្នឹងសិនបាទ